សូមជម្រាបសួរប្រិយមិត្តទូរទស្សន៍ជនជាទីមេត្រីថ្មីម្ដងទៀតនៅក្នុងថ្ងៃពុធបាទឥឡូវថ្ងៃពុធទី2ខែវិច្ឆិកាឬក៏ខែ11ឬក៏ I'm an educator. I've been teaching in Boston Public School for 7 years, and last year I decided to come and teach in Lowell, the Lowell Community Charter School of Boston, Lowell Community Charter Public Schools last year, because I do a lot of community work in Lowell, so I decided to come and teach in Lowell. So, but before that, I also have in addition. ខ្ញុំចង់បកប្រែខ្លីៗសឹងកុំអោយឆ្ងាយពេកបាទនេះគឺជាលោកវីរៈអុយខ្ញុំសូមបកប្រែសង្ខេបលោកគឺជាគ្រូបង្រៀនមិនអញ្ចឹងណាអេឌូកេទ័រគឺគ្រូបង្រៀនលោកគ្រូធ្វើគ្រូនៅបូស្តុនហ្នឹងប្រហែលឆ្នាំមិនអញ្ចឹងណាប្រហែលឆ្នាំហើយហើយលោកឆ្នាំទៅហ្នឹងលោកបានមកបង្រៀននៅខាងលូវែលនេះខាងគេហៅអីអសូកាត់ថាលូវែល
community charter public school. So before that, I worked in the corporate side. I worked for Fidelity Investments and Putnam Investments in a managerial level, doing finance, budgeting, as well as marketing for those companies. So I have various experience in education, community work, as well as the corporate side of it. អញ្ចឹងលោកមានបទពិសោធន៍តាក់ទងខាង non-profit ផងខាង profit ផងតាំងពីហ្នឹងធ្វើលោកមានបទពិសោធន์ច្រើនក្នុងក្នុងសមាគមខ្មែរខាងអភិវឌ្ឍសមាគមខ្មែរអូខេអរគុណច្រើនតើលោកអនុញ្ញាតខ្លីៗបានទេថាតើលោកបានចូលរួមនៅក្នុងសមាគមខ្មែរហ្នឹងរយៈកាលប្រហែលឆ្នាំមកហើយ So I've been on the board for years now, before I came on board, I was also a friend of CMAA. When my dad passed away, he was very involved in the community here in Lowell, and he was actually one of the founding members of CMAA. So this is kind of like a full circle for me. And when he passed away, I established a fund under his name, and we help fund some of the CMAA's programs and services with CMAA. So I'm very proud of that. And so I've been with the board for four years now. Yes, my father's name is Chia Oi. He was a very passionate and a community activist here in Lowell as well as in the greater New England area. លោកជាអុយនឹងគាត់មានគាត់បានចំណាយពេលវេលាយ៉ាងច្រើនដើម្បីជួយសមាគមខ្មែរដើម្បីរៀបចំធ្វើជាគណៈកម្មការនយោបាយដឹកនាំផងបង្កើតកម្មការបង្កើតជាកម្មវិធីរបស់សមាគមខ្មែរផងហើយដល់ពេលលោកស្លាប់ទៅលោកបានបង្កើតជាជាហ្វាន់ដើម្បីចូលរួមផ្ដល់សេវានិងកាត់កម្មវិធីផ្សេងៗដល់បងប្អូនខ្មែរនៅក្នុងទីក្រុងលូវ៉ាយផងដែរ So everybody's very busy with their own work and professional life, but I feel very strongly that community, to give back to the community, is something that's really important to me. So even though I'm busy, I always make time for the community because I feel that it's important in order to improve the quality of life for our Khmer community as well as other minorities. អរគុណច្រើនសូមបញ្ជាក់ម្ដងទៀតថាតួនាទីឬក៏តម្លៃធ្វើជាគណៈកម្មការនយោបាយដឹកនាំសមាគមខ្មែរនេះមិនមែនប្រាក់មិនមានប្រាក់ខែទេអញ្ចឹងលោកជុងលោកចំណាយពេលវេលាដល់ផ្ទាល់ខ្លួននឹងធ្វើកិច្ចការដើម្បីសហគមន៍យើងទាំងមូលដើម្បីជួយឲ្យពួកគាត់នឹងបានទទួលសេវាត្រឹមត្រូវផងដើម្បីពួកគាត់នឹងមានជីវភាពគាត់បានផងមិនត្រឹមតែពួកខ្មែរយើងជនជាតិខ្មែរយើងទេជនជាតិដទៃផងដែរមានឡាវមានវៀតណាមមានភូមាមានជនជាតិដទៃដ
Yeah. I feel very passionate about doing this type of work and volunteering my time for CMAA because I feel that it's important that we have an organization in our community that help lift our community up through educational programs and services, through healthcare, as well as civic engagement,
And we have to do it. If we don't do it, who else is going to do it? អរគុណច្រើន លោកបានចំណាយពេលវេលាយ៉ាងច្រើនដើម្បីជួយចូលរួមសមាគមខ្មែរនេះតាក់ទងជាមួយនឹងផ្ដល់កម្មវិធីខាងអប់រំផងខាងសុខភាពដើម្បីបងប្អូនខ្មែរយើងមានសុខភាពប្រណបើផងហើយនឹងសេវាសង្គមជាច្រើនទៀតថែមទាំងមានសេវាបោះឆ្នោតទូទៅឥឡូវយើងចូលដល់កម្មវិធីបោះឆ្នោតផងដែរប៉ុន្តែខ្ញុំសូមបញ្ជាក់ម្ដងទៀតតាក់ទងជាមួយនឹងលោកបាននិយាយបាញ់មិញហ្នឹងគឺបងប្អូនខ្មែរយើងនៅទីនេះគាត់មានពេលច្រើនណាស់ដើម្បីអាចចូលរួមស្ម័គ្រចិត្តអញ្ចឹងបើសិនជាយើងមិនធ្វើទេតើណាគេធ្វើដោយលោកបានចំណាយពេលវេលាអញ្ចឹងបើសិនជាយើងមិនចូលរួមជួយសមាគមខ្មែរទេមិនដឹងថាជួយណាគេទេយើងមានសមាគមខ្មែរនេះគឺជាបេះដូងរបស់សហគមន៍ខ្មែរយើងហើយអញ្ចឹងលោកបានចំណាយពេលវេលាច្រើនមែនទែនដើម្បីជួយសហគមន៍របស់យើងចង់បញ្ចប់ដោយសារពេលវេលាយើងនៅសល់តែ2នាទីជាងទីទេខ្ញុំចង់សុំឲ្យលោកនិយាយខ្លីតើបេសកកម្មសមាគមខ្មែរយ៉ាងម៉េចបងប្អូនខ្មែរយើងចង់ដឹងតើសមាគមខ្មែរគេធ្វើអីបាទ the mission of our organization is to improve the quality of life for Khmer Americans as well as other minority groups through educational, healthcare, finance, civic engagement and other social services. So that's what we do. We're here because of the community and we're here to help and our services are free.អរគុណច្រើនបាទលោកបានជម្រាបថាសមាគមខ្មែរមានបេសកកម្មយ៉ាងសំខាន់ដើម្បីជួយលើកកម្ពស់សុខភាពផងលើកកម្ពស់ខាងអប់រំផងលើកកម្ពស់ខាងសេដ្ឋកិច្ចផងដល់បងប្អូនខ្មែរយើងជាពិសេសហើយនឹងបងប្អូនជនជាតិដទៃទៀតនៅក្នុងតំបន់របស់យើងហើយកម្មវិធីរបស់សមាគមខ្មែរនឹងមានច្រើនណាស់តាំងពីផ្ដល់ប្រព័ន្ធបរិបដអប់រំដោយមិនយកប្រាក់ផ្ដល់ជំនួយខាងសេវាខាងសុខភាពបាទយើងមិនធ្វើដល់ខ្លួនឯងប៉ុន្តែយើងជួយនាំយកសេវាផ្សេងៗហ្នឹងដើម្បីឲ្យគាត់ហ្នឹងបានទទួលត្រឹមត្រូវហើយនឹងសេវាសង្គមជាច្រើនបងប្អូនខ្មែរយើងមកចូលយកសមាគមយកសេវាសមាគមខ្មែរហ្នឹងគាត់សង្ឃឹមថាមិននឹងទៅរើណាបានរើសមាគមខ្មែរទៅសេវារបស់យើងហ្វ្រីអញ្ចឹងអត់មានយកប្រាក់ទេសូមជម្រាបបងប្អូនថាសមាគមខ្មែរទទួលបងប្អូនទាំងបើកចំហបាទមានការអីចង់បានអីអញ្ជើញចូលមកយកសមាគមខ្មែរមកជាសេវានៃសមាគមខ្មែរដើម្បីទទួលបានសេវាត្រឹមត្រូវបើសិនជាយើងមានបញ្ហាយ៉ាងណាយើងអាចនឹងបញ្ជូនតទៅទៀតខ្ញុំចង់ឲ្យលោកបញ្ជាក់បន្ថែមចុងក្រោយបំផុតមុននឹងយើងជម្រាបលាបងប្អូនប្រិយមិត្តទូរទស្សន៍គឺនឹងថាតើអ្វីដែលជាបណ្ដាំចុងក្រោយបំផុតរបស់លោកដើម្បីបងប្អូនខ្មែរយើងនឹងគាត់មានជំនឿជាក់លើសមាគមខ្មែរហើយមកយកសេវានៃសមាគមខ្មែរបងអញ្ចឹងបាទតើអ្វីដែលជាខ្លឹមសារសំខាន់ what is your last words to the audience CMAA exists for the Khmer community and other minority communities, so we're here to help. So please, we would like to welcome you, visit us at our office, and again, the service is free, and we would love to help support you in any way that we can. So that's, and our office hour is Monday through Friday from 9 to 5. អរគុណច្រើនបាទនេះគឺជាពាក្យសម្ដីប្រចាំថ្ងៃចុងក្រោយរបស់លោកវីរៈអុយដែលជាប្រធានគណៈកម្មការនយោបាយសមាគមខ្មែរលោកបានជម្រាបថាបើសិនជាបងប្អូនត្រូវការសេវាផ្សេងៗមិនថាតែសេវាអ្វីមួយជាក់លាក់ទេលោកអាចលោកអ្នកអាចអញ្ជើញទៅសមាគមខ្មែរហើយការិយាល័យរបស់សមាគមខ្មែរនឹងនៅផ្ទះលេខ465 Plus School Street បើកទ្វារទទួលបងប្អូនតាំងពីម៉ោង9ដល់ម៉ោង5ល្ងាចចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្របាទបើសិនជាបងប្អូនត្រូវការសេវាយ៉ាងណាសូមអញ្ជើញចូលរួមយកសេវានោះឲ្យបានតាមចិត្តរបស់របស់បងប្អូនបើសិនជាគ្មានទទួលសេវាពីសមាគមខ្មែរបានទេយើងនឹងរកវិធីដើម្បីបញ្ជូនលោកអ្នកនឹងទៅរកសេវាឲ្យបានចំទឹះផងដែរមិនមែនថាមកដល់សមាគមខ្មែរមិនអាចជួយបានសោះខ្ជិលចង់ទៅតទៀតមិនមែនទេមកដល់ទីនេះគឺជា one stop shopping នៅពេលបងប្អូនចូលមកដល់ភ្លាមយើងនឹងរកមើលថាអូយើងមានសេវារបស់យើងអញ្ចឹងយើងអាចផ្ដល់ភ្លាមបើមិនមានទេយើងនឹងបញ្ជូនបងប្អូនទៅដល់កន្លែងមួយទៀតបាទឥឡូវកិច្ចសម្ភាររបស់យើងបានឈានដល់ទីបញ្ចប់ទៅហើយសូមអរគុណដល់លោកវីរៈអុយដែលចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងកិច្ចសន្ទនានៅក្នុងល្ងាចនេះបាទសូមអរគុណច្រើនហើយសូមជូនពរលោកតាលោកយាយនិងប្រាំផ្ញើម្ដងទៀតសូមអញ្ជើញទៅសមាគមខ្មែរបើសិនជាមានកិច្ចការអ្វីត្រូវពឹងពាក់សមាគមខ្មែរព្រោះខាងសមាគមខ្មែរមានវត្តមាននៅកណ្ដាលសហគមន៍ទីក្រុងលូវែលនេះគឺដើម្បីបម្រើបងប្អូនទាំងអស់គ្នាដោយមិនយកប្រាក់បាទអរគុណច្រើនโอเค
បាទសូមជម្រាបសួរប្រិយមិត្តទូរទស្សន៍ទាំងសង្គមជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីនេតិព័ត៌មានសហគមន៍បាទបាទដំបូងខ្ញុំសូមនាំយកព័ត៌មានសហគមន៍សំខាន់ប្រហែលជាចំនួន4ឬក៏5មកចែកជូនលោកតាលោកយាយទី1គឺបុណ្យផ្កាប្រាក់បុណ្យផ្កាប្រាក់នឹងធ្វើនៅទីណាគឺធ្វើនៅវត្តពលិបុតិចៈនៅថ្ងៃណាគឺថ្ងៃសៅរ៍ទី12ខែវិច្ឆិកាខែ12អឺសំទុកថ្ងៃទី12ខែ11អានច្រឡំពួកអង់គ្លេសហើយខ្មែរច្បាស់គ្នាថ្ងៃទី12ខែវិច្ឆិកាគឺ November 12thគឺថ្ងៃសៅរ៍ Saturday គឺធ្វើនៅចាប់ពីម៉ោង9ព្រឹកដល់ម៉ោង12ថ្ងៃត្រង់នេះគឺជាបុណ្យផ្កាប្រាក់មួយដើម្បីអ្វីគឺដើម្បីជួយដល់ទៅអង្គការមួយឈ្មោះថាពុទ្ធសាសនាដើម្បីអភិវឌ្ឍដើម្បីរៀបចំរកថវិកាជួយដល់ជនរងគ្រោះដោយសារជំងឺអេដនៅក្នុងស្រុកចំនួន6នៅក្នុងខេត្តបាត់ដំបងគឺស្រុកសង្កែស្រុកអាយភ្នំស្រុកបណ្ណន់ស្រុកមោងរុស័យស្រុកសំឡូតនិងស្រុកបាត់ដំបងដែលមានបងប្អូនខ្មែរទទួលរងគ្រោះដោយសារជំងឺអេដហ្នឹងគឺមាន85គ្រួសារហើយរៀបចំធ្វើដើម្បីជួយដល់បងប្អូនយើងនៅទីនោះហើយបងប្អូនយើងនៅទីនេះធ្លាប់បានធ្វើកន្លងមកហើយជួយដល់បងប្អូននៅក្នុងឃុំរកានៅក្នុងស្រុកសង្កែខេត្តបាត់ដំបងឥឡូវហ្នឹងលោកកវិតក្រេតបាទមានទូរស័ព្ទខាងក្រោមគឺ9786114519ម្ដងទៀតគឺ 9786145219 លោកគឺជាអ្នកដឹកនាំកម្មវិធីនេះហើយលោកនឹងបញ្ជូនថវិកាដែលបងប្អូនលោកតានិយាយចូលហ្នឹងយកទៅជួយដល់អង្គការមួយឈ្មោះថាពុទ្ធសាសនាដើម្បីអភិវឌ្ឍដើម្បីយកសេវាយកទៅជួយដល់បងប្អូនមិនមែនត្រឹមតែ85គ្រួសារទេគឺមានរហូតដល់ទៅជាង2000អ្នកឯនោះបាទនេះគឺជាបុណ្យផ្កាប្រាក់សាមគ្គីដែលយើងទាំងអស់គ្នាមានឱកាសអាចចូលរួមបានមួយរៀលមួយកាក់មួយសេន10 20តាមតលទ្ធភាពរបស់បងប្អូនម្ដងទៀតគឺថ្ងៃទី12ខែវិច្ឆិកាថ្ងៃសៅរ៍នៅវត្តពលិបុតិចៈបាទអរគុណច្រើនកម្មវិធីបន្ទាប់គឺតកតឹងជាមួយនឹងខាងអង្គការ CBA ឬក៏យើងហៅថា Coalition for a Better Acre ឬក៏ស្ថាប័ន CBA រៀបចំធ្វើកិច្ចសកម្មភាពមួយយ៉ាងសំខាន់គឺឈ្មោះថា Get ready for the 5th biannual community swap community swap ហ្នឹងយើងភាគច្រើនអ្នកខ្លះគេថាគេលេង elephant white elephant គឺយើងយករបស់ណាដែលយើងមិនចង់ប្រើប្រាស់ហ្នឹងយកទៅដោះដូរគ្នាជាមួយនឹងបងប្អូននៅក្នុងសហគមន៍របស់យើងដើម្បីជាការសប្បាយចូលរួមគ្នានៅក្នុងប្រពៃណីចុងឆ្នាំផងដែរហើយនឹងប្រពៃណីតាមទម្លាប់របស់ពួកអកៀងគឺយើងធ្វើដោះដូរគ្នារបស់ណាដែលយើងមិនប្រើយើងឃើញថាគ្មានតម្លៃទេហ្នឹងយើងទៅដោះបងប្អូនយើងបងប្អូនយើងឃើញគាត់សប្បាយចិត្តបាទនេះគឺជាពាក្យថា community swap ហើយជាឆ្នាំទី5បាទគេធ្វើឡើងរៀងរាល់ឆ្នាំធ្វើនៅថ្ងៃសៅរ៍ទី12ខែវិច្ឆិកា November 12ចាប់ពីម៉ោង12កន្លះរហូតដល់ម៉ោង4ល្ងាចនៅទីណាគឺនៅ Polat Memorial Library នៅខាងក្រោយខ្នងសាលាក្រុងលូវែលនេះតែម្ដងហើយសូមអញ្ជើញបងប្អូននឹងនាំយកវត្ថុមួយចំនួនដើម្បីឲ្យយើងអាចយកទៅដោះដូរគ្នាបានវត្ថុអ្វីក៏ដោយដែលយើងមិនចង់បានហើយកុំធំពេកប្របាក់ដឹកឡានដឹកសេក្លូដឹកយកផ្ទះណាដូចជាសភៅដូចជារបស់របរបន្តិចបន្តួចនិចណាក់នៅតាមផ្ទះបាយឬក៏នៅក្នុងផ្ទះរបស់យើងហើយឬក៏វត្ថុរបស់កុមារឬក៏ខាវក៏បានដែរអាចយកទៅដូរគ្នានៅកន្លែងហ្នឹងហើយយើងលេងនេះគឺគេលេងថានៅពេលដែលបើកប្រអប់នឹងកាលណាយើងវិញជាកញ្ចប់របស់គេឃើញនៅពេលបើកប្រអប់កាលណាបើសិនជាមានអ្នកដែលគេចង់បានគេខ្ជិលឡើងទៅយកបើកប្រអប់មួយទៀតគេអាចយករបស់យើងក៏បានដែរហ្នឹងយើងហៅថា community swap ឬក៏គេប្រើពាក្យមកទៅហៅថា white elephant ក៏បានដែរហ្នឹងនៅតំបន់ផ្សេងៗគេប្រើឈ្មោះខុសគ្នានៅទីនេះយើងហៅថា community swap សូមបញ្ជាក់ម្ដងទៀតគឺ CBA សូមអរគុណនេះបងប្អូនអញ្ជើញចូលរួមឲ្យបានសប្បាយយើងហៅថា the community swap គឺការដោះដូរវត្ថុគ្នានៅថ្ងៃសៅរ៍ទី12ខែវិច្ឆិកាបាទមួយទៀតតាក់ទងជាមួយនឹងខាងសហគមន៍ទីក្រុងលូវែលផងដែរគេដាក់ឈ្មោះថា A Community Prayer and Vigil គឺជាកិច្ចការមួយដែលយើងទាំងអស់គ្នាធ្វើរៀងរាល់ឆ្នាំនៅថ្ងៃច័ន្ទទី7ខែ November ថ្ងៃច័ន្ទទី7ខែ November គឺខែវិច្ឆិកាហ្នឹងនៅម៉ោង2កន្លះល្ងាចទីតាំងគឺ Saint Anne Episcopal Episcopal Church គឺនៅផ្លូវលេខ5ផ្ទះលេខ8 Kirk Street នៅខាងក្រោយLTC នេះតែម្ដងក្បែរខាង CTI អង្គការ CTI ហ្នឹងផ្ទះលេខ17ប៉ុន្តែនេះគឺផ្ទះលេខ8 Kirk Street បងប្អូនដែលស្គាល់ CTI ហ្នឹងអាចរកឃើញហើយផ្ទះលេខ8 Kirk Street ឈ្មោះ Church ឈ្មោះថា Saint Anne's Episcopal Church គឺធ្វើកិច្ចការអ្វីខ្លះគឺជាឱកាសដែលយើងជាបុគ្គលសហគមន៍ទាំងមូលនឹងចូលរួមទាំងអស់គ្នាដើម្បីពិចារណាឡើងវិញដើម្បីចូលរួមជជែកគ្នាដើម្បីជាការដោះដូរយោបល់ផងដើម្បីជាការជួយប្រឹក្សាយោបល់ផងហើយនឹងចូលរួមអបអរសាទរទីក្រុងលូវែលយើងដែលតែងតែមានកិច្ចការមួយចំនួនធ្វើជុំគ្នាបងប្អូនមានពូជសាសន៍ខុសៗគ្នានោះបាទ
មួយទៀតតាក់ទងជាមួយនឹងខាងសហគមន៍ទីក្រុងឡូវែលតំបន់ Highlands ប៉ុន្តែនៅខាងក្រោម Highlands បន្តិច បាទ Highlands ទាំងនេះគឺឈ្មោះថា Lower Highlands តំបន់នេះឈ្មោះមានបងប្អូនសហគមន៍មួយជួបជុំគ្នាដើម្បីបង្កើតជាកិច្ចការប្រជុំមួយដើម្បីកែលម្អទាំងសុវត្ថិភាពទាំងសន្តិសុខហើយនិងប្រពៃណីទំនៀមទម្លាប់ហើយនិងសម្ព័ន្ធភាពរបស់តំបន់នោះឈ្មោះថា Lower Highlands Neighborhood Meeting ឬក៏នៅក្នុង Group Meeting នេះបើតាមរូបភាពដែលខ្ញុំបង្ហាញនេះគឺ នេះគឺជា Lower Highlands បាទនេះទាំងអស់នេះគេហៅថាតំបន់ Highlands Upper Highlands Lower Highlands ហើយតំបន់នេះទាំងមូលនេះតែម្ដងឡើងខ្ញុំគូសរង្វង់ហ្នឹងគឺគេហៅថា Lower Highlands ដែលមានក្រុមចំនួនអ្នករកស៊ីមួយចំនួនព្រមទាំងអង្គការនៅក្នុងសហគមន៍ជួបជុំគ្នាដើម្បីរកមើលថាតើមានបញ្ហានៅក្នុងតំបន់របស់យើងមានអ្វីខ្លះដែលយើងអាចកែលម្អបានទាំងពីខាងសន្តិសុខ តាំងពីខាងសុវត្ថិភាពតាំងពីខាងសម្ព័ន្ធភាពនិងសម្រាប់សូមបញ្ជាក់ថាបងប្អូនខ្មែរយើងដែលរៀបចំតាក់តែងផ្ទះនៅខាងមុខផ្ទះសួនច្បារដាក់ផ្កាលម្អតាំងទាំងឡាយហ្នឹងគាត់នឹងអាចចូលរួមបានប្រគល់វិជ្ជាញកាលពីថ្ងៃប្រជុំយើងថ្ងៃមុនហ្នឹងមានបងប្អូនខ្មែរយើងមួយរូបបាទនេះរូបភាពរបស់បងស្រីមួយរូបនៅក្នុងសហគមន៍របស់យើងហ្នឹងគាត់បានចៅក្រមអ្នកវិទ្យាល័យហ្នឹងគាត់ទៅវិទ្យាល័យដល់ផ្ទះគាត់ឃើ
ងបងប្អូនចាប់ដើមពីឥឡូវទៅតែម្ដងបងប្អូនដែលមានសួនច្បារចាប់ដើមដាក់តាំងផ្កាសួនច្បារនៅពេលដែលខែក្តៅមកដល់មិនមែនខែត្រជាក់មកដាក់តាំងសួនច្បារនឹងងាប់ផ្កាអស់អញ្ចឹងខែ spring មកដល់អញ្ចឹងចាប់ដើមរៀបចំទៅបោសសម្អាតទីធ្លាសួនច្បាររបស់យើងហើយតាំងផ្កាបានច្រើនពេលដែលយើងឃើញមានបងប្អូនចេញចូលតាមផ្លូវនឹងគាត់អាចថតរូបមុខផ្ទះរបស់យើងបានហើយតំបន់ Lower Highlands Neighborhood Group នឹងគាត់នឹងទៅពិនិត្យឲ្យវាតម្លៃមើលថាតើអាចនឹងជាប់រង្វាន់លេខ1លេខ2លេខ3យ៉ាងណាបាទនេះគឺជាការចូលរួមដើម្បីកែប្រែសុខភាពទីក្រុងរបស់យើងបាទអរគុណមួយទៀតខ្ញុំសូមនាំយកព័ត៌មានតកតើនឹងការងារម្ដងបាទការងារនឹងគឺមានអង្គការមួយដែលសហការខាងជួយខាងសមាគមខ្មែរផងដែរដើម្បីផ្ដល់ព័ត៌មានតកតើនឹងការរកការងារធ្វើគេដាក់ចំណងជើងថា November Job Fair Job Fair ប្រែមកថាការដាក់តាំងពិព័រណ៍ការងារមួយចំនួនដែលបងប្អូនអាចចូលរួមមើលបើពេញចិត្តដាក់ពាក្យតែម្ដងទៅគឺធ្វើនៅថ្ងៃប្រហោះទី10ខែវិច្ឆិកាខែ11នេះជាងនេះនៅម៉ោង10ព្រឹករហូតដល់ម៉ោង1ល្ងាចនៅទីណានៅអាគារមួយឈ្មោះថា Radisson Hotel and Suites ផ្ទះលេខ10 Independence Drive នៅទីក្រុង Chelmsford រដ្ឋ Massachusetts នេះបាទសូមអញ្ជើញតាក់ទងទៅខាងសមាគមខ្មែរបើសិនជាពួកចង់បានព័ត៌មានលម្អិតហើយបើសិនជាចង់អញ្ជើញទៅខ្លួនឯងក៏បានដែរគឺផ្ទះលេខ10 Independence Drive នៅទីក្រុង Chelmsford រដ្ឋ Massachusetts ម្ដងទៀតនេះគឺព័ត៌មានតាក់ទងជាមួយនឹង Job Fair បាទអរគុណច្រើនឥឡូវយើងចូលទៅដល់ព័ត៌មានសំខាន់នៅក្នុងកិច្ចប្រជុំដើម្បីរៀបចំការបោះឆ្នោតនៅក្នុងឆ្នាំ2010 6នេះតែម្ដងប៉ុន្តែខ្ញុំសូមសម្រាកបន្តិចដើម្បីនាំរៀបចំយកព័ត៌មានសំខាន់យកមកចែកជូនបងប្អូនសិនហើយដើម្បីឲ្យខ្ញុំមានឱកាសដើម្បីរៀបចំស្លាយឬក៏រូបភាពដើម្បីបង្ហាញបងប្អូនបាទសូមអរគុណthank you.
បង
បាទសូមអរគុណជំរាបសួរលោកតានិយាយប្រចាំទូរទស្សន៍ខ្ញុំជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីបន្ទាប់បាទកម្មវិធីនេះគឺតាក់ទងសំខាន់រឿងការបោះឆ្នោតជាសកលហើយបន្ទាប់មកយើងចុងក្រោយវគ្គចុងក្រោយបំផុតហ្នឹងគឺសម្ភាសបတ်សម្ភាសជាមួយនឹងតំណាងអ្នករៀបចំក្រុមរបាំអង្គរដើម្បីអញ្ជើញលោកតានិយាយចូលរួមទៅមើលការសម្ដែងនៅក្រុមរបស់របាំអង្គរហ្នឹងនៅខាងរោងល្ខោន MRTឥឡូវយើងចូលដល់កិច្ចសំខាន់របស់យើងគឺព័ត៌មានរៀបចំការបោះឆ្នោតមុននឹងចូលដល់ថ្ងៃបោះឆ្នោតទី8ខែវិច្ឆិកាហ្នឹងខាងទូតទាំងប្រទេសអាមេរិកនេះគេមានបើកជាឱកាសមួយយ៉ាងពិសេសដើម្បីឲ្យបងប្អូនមួយចំនួនដែលមិនអាចទៅរង់ចាំដល់ថ្ងៃទី8ខែវិច្ឆិកាដើម្បីទៅបោះឆ្នោតហ្នឹងគេហៅថាកម្មវិធី early election ឬក៏ early voting early voting ហ្នឹងមិនមែនមានតែរដ្ឋ Massachusetts ហើយមិនមែនមានតែក្រុង Lowell ទេហើយក៏មិនមែនមាននៅតែក្នុង City Hall ទេនៅសមាគមខ្មែរក៏មានរៀបចំដែលមានឱកាសខាង City Hall ហ្នឹងបានបើកឱកាសឲ្យសមាគមខ្មែរបើកទ្វារទទួលបងប្អូនដែលអាចចូលរួមបោះឆ្នោតនៅថ្ងៃទី31ខែតុលាកន្លងទៅពីថ្ងៃក្រោយនេះគឺកាលពីថ្ងៃច័ន្ទបាទយើងបានបើកទ្វារដើម្បីទទួលបងប្អូនយើងប្រហែលជាជាង100នាក់ដែលគាត់មានឱកាសអាចចូលរួមបោះឆ្នោតបានហើយជាមោទនភាពមួយរបស់សមាគមខ្មែរហើយបងប្អូនយើងក៏គាត់សប្បាយដែរមើលទៅទឹកមុខមកគាត់សប្បាយមែនទែនដែលអាចចូលរួមបាននៅក្នុងសមាគមខ្មែរគាត់ដើរមកបន្តិចមកដល់ហើយគាត់អាចបញ្ចេញសិទ្ធិរបស់គាត់បញ្ចេញមតិរបស់យុវជនរបស់គាត់ដើម្បីរៀបចំការបោះឆ្នោតដើម្បីឲ្យបានលទ្ធផលហ្នឹងទៅតាមក្តីប្រាថ្នារបស់គាត់ផងដែរហើយលទ្ធផលហ្នឹងកុំឲ្យគិតថាមិនមានប្រយោជន៍លទ្ធផលហ្នឹងគឺមានប្រយោជន៍ណាស់សម្រាប់វិទ្យាបូកជាមួយគ្នានៅក្នុងថ្ងៃទី8ខែវិច្ឆិកាដើម្បីជ្រើសរើសតំណាងរបស់ខ្លួនតំណាងគឺតាំងពីថ្នាក់ទាបថ្នាក់នៅក្នុងតំបន់18ទៅរហូតទៅដល់ថ្នាក់ខ្ពស់បំផុតគឺថ្នាក់រដ្ឋបាទឥឡូវខ្ញុំសូមណែនាំបន្តិចមុននឹងយើងឈានចូលទៅដល់ផែនទីនេះបាទផែនទីនេះគឺជាផែនទីចុងក្រោយបំផុតដែលខ្ញុំត្រូវបង្ហាញទេនៅក្នុងថ្នាក់ទាបបំផុតនៅក្នុងថ្នាក់តំបន់ Lowell នេះខ្ញុំសូមជម្រាបបន្តិចថានៅក្នុងទីក្រុងLowell នេះត្រូវបានចែកចេញជា3សំខាន់យើងមាន106,000នាក់បាទទីក្រុង Lowell ទាំងមូលនឹងមាន106,000ខ្មែរយើងថា106,000នាក់ជាងមាននឹងលើសពីនឹងទៀតទេហើយនៅក្នុងទីក្រុង Lowell នឹងដោយសារតែមានច្បាប់បោះឆ្នោតមួយគេបានចែងថាត្រឹមតែ40,000នាក់ទេត្រូវរើសតំណាងមួយអញ្ចឹងទីក្រុង Lowell មាន100,000នាក់ជាងអញ្ចឹងត្រូវរើសមានតំណាង3រូបអញ្ចឹងយើងមានសង្កាត់សំខាន់គឺមាន16សង្កាត់17ហើយនិងសង្កាត់18យើងហៅថាសង្កាត់18ហ្នឹងគឺ18 Middlesex District ដោយសារសង្កាត់របស់យើងនៅក្នុងខេត្តមួយយ៉ាងធំយើងហៅថាខេត្តក្បានខេត្តតំបន់ក្បានណាគឺតំបន់ឈ្មោះថា Middlesex District អញ្ចឹងគេជ្រៀក Middlesex District ហ្នឹងទៅជាសង្កាត់ផ្សេងផ្សេងជាច្រើនទៀតមិនមែនមានតែ3តំបន់ហ្នឹងទេមិនមែនមាន16 17 18ទេគឺមានសង្កាត់ផ្សេងផ្សេងទៀតប៉ុន្តែនៅក្នុងទីក្រុង Lowell តែម្ដងគឺជ្រៀកចេញជា3ធំធំហើយអ្នកតំណាង2ទៀត16 17ហ្នឹងគេនៅអង្គុយកៅអីគេនៅឡើយទេចំណែកឯតំណាងរាសនៅក្នុងមណ្ឌល18
Congressional District ហើយរូបភាពនៅក្នុងផែនទីដែលខ្ញុំនឹងបង្ហាញបន្តបន្ទាប់តើ
ទីណាទៅដែលគេហៅថា the third congressional district បើសិនជាមិនមានទេក៏មិនបញ្ហាអ្វីដែរបើសិនជាមានក៏ជាការល្អដើម្បីបងប្អូនយើងបានស្គាល់នៅក្នុងទីក្រុងសំទុះនៅក្នុងរដ្ឋម៉ាសាសិតហ្នឹងត្រូវបានគេជ្រៀកជាចំណែកតូចតូច9ចម្រៀកដែលគេដាក់ឈ្មោះថា the US congressional district ហើយចេញពីរដ្ឋម៉ាសាសិតហ្នឹងមានតំណាង9ទៅអង្គុយនៅឯ Capitol Hill នៅ Washington DC ខ្ញុំសូមបកក្រោយបន្តិចលោករ៉ាឌីម៉មបើសិនជាជាប់ឬក៏លោកខាមរ៉ាខេបើសិនជាជាប់គាត់ជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្ស160នាក់ទៅអង្គុយកៅអីនៅឯ Boston បាទនៅ Beacon Hill ចំណែកអ្នកស្រី Nikki Songas និងអ្នកស្រី Anne Wofford បើនៅណាមួយជាប់គាត់ទៅអង្គុយកៅអី435នៅឯ Capitol Hill មិនមែនអង្គុយនៅ Boston ទេគឺអង្គុយនៅឯ Capitol Hill គឺ435ដោយសារតែនៅប្រទេសអាមេរិកទាំងមូលតែអាមេរិកទាំងមូលនឹងមានតំណាងរាស្ត្រដែលមានអាណត្តិ2ឆ្នាំនឹងចំនួន435នាក់កុំឲ្យច្រឡំព្រឹទ្ធសភាអង់គ្លេសហៅថា senators ព្រឹទ្ធសភាទៅពី2រដ្ឋមួយមួយនឹងតែ2ទេរដ្ឋមួយ2ចំណែកឯតំណាងរាស្ត្រប្រចាំប្រទេសអាមេរិកទាំងមូលនឹងហើយទៅពីរដ្ឋមួយមួយនឹងស៊ីសងទៅលើចំនួនមនុស្សមាន710,000ភាសាខ្មែរយើងថា710,000នាក់បានមានតំណាងរាស្ត្រទៅអង្គុយនៅឯ Washington DC នឹងមួយរូបអញ្ចឹងបូកសរុបយកគ្នាទៅទូទាំងអាមេរិកទាំងមូលហ្នឹងមាន535បាទកុំឲ្យច្រឡំគ្នាជាមួយនឹងខាង Boston Boston ក៏មានដូចគ្នាដែរមាន Senator ដូចគ្នាមានតំណាងរាស្ត្រដូចគ្នាហើយ Boston មាន40តំណាងរាស្ត្រចំណែកឯតំណាងសំទុះ Boston ហ្នឹងមានសំទុះយើងរដ្ឋ Massachusetts ហ្នឹងមាន40ព្រឹទ្ធសភាបាទឥឡូវខ្ញុំសូមបញ្ចប់តទៅជាមួយនឹងថ្នាក់ក្រោមនេះឡើងទៅថ្នាក់លើវិញម្ដងនេះគឺថ្នាក់ Federal គឺថ្នាក់ប្រធានាធិបតីប្រទេសអាមេរិកទាំងមូលហ្នឹងគឺគេកំពុងតែគួតប្រជែងគ្នាចំណាយលុយរាប់រយលានដុល្លារដើម្បីប្រគួតប្រជែងជ្រើសរើសយកប្រធានាធិបតីណាមួយដែលបងប្អូនបោះឆ្នោតហ្នឹងនឹងទៅអង្គុយនៅឯ White House ភាសាខ្មែរថាសេតវិមានឬក៏ផ្ទះសហើយខាងលោក Donald Trump នៅខាងចុងនេះគឺមកពីគណៈបកសាធារណរដ្ឋឬក៏ Republican Party ហើយអ្នកស្រី Hillary Clinton បាទគាត់មកពីគណៈបកប្រជាធិបតេយ្យ Democratic Party ឯចំណែកលោក Gary Johnson គាត់មកពីគណៈបកយើងហៅថាពួកខាងសេរីអង់គ្លេសថា Libertarian គាត់មិនមានគណៈបកណាមួយនៅក្នុងពីរអ្នកទេគាត់គណៈបកផ្សេងហើយចំណែកឯ Jill Stein នេះគាត់មកពីខាងហៅថា Green Party Green នោះគាត់ប្រែថាពណ៌បៃតងក៏បានដែរប៉ុន្តែគេមិនបកទេគេថា Green Party តែម្ដងទៅចំណែកឯលោក Evan McMullan នេះគាត់មកពីគណៈបកឯករាជ្យមួយតែម្នាក់ឯងតែម្ដងបាទគាត់អត់មានចូលខាងណាទេខាង Green ក៏មិនចូលខាង Libertarian ក៏មិនចូលគាត់គណៈបកឯករាជ្យអញ្ចឹងមិនមែនតែពីរអ្នកអ្នកស្រី Hillary Clinton ហើយនិង Donald Trump ទេនៅក្នុង ticket ដែលបងប្អូនរបស់ហ្នឹងគឺមានឈ្មោះទាំង5អ្នកនេះតែម្ដងគឺខាងប្រធានតំណៃបេក្ខជនឈើឈ្មោះជាប្រធានតំណៃអាមេរិកកាំងបាទហើយនេះគឺជាផ្ទះ White House ឬក៏សេតវិមានដែលអ្នកទាំង5ហ្នឹងកំពុងប្រគល់ជើងគ្នាដើម្បីទៅអង្គុយបាទឥឡូវពេលវេលារបស់ខ្ញុំបានឈានដល់ទីកំណត់ហើយខ្ញុំនឹងចូលវគ្គបន្ទាប់គឺតកតើងជាមួយនឹងសម្ភាសជាមួយនឹងខាងតំណាងមកពីរបាំអង្គរសូមអរគុណបងជុំធ្វើបុណ្យដូនតាយើងហើយអើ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 
អូខេបាទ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 ជំរាបសួរលោកកាលយាយប្រិយមិត្តទូរទស្សន៍សង្គមជាថ្មីម្ដងទៀតដែលអញ្ជើញចូលមកកាន់កម្មវិធីទូរទស្សន៍សមាគមខ្មែរយើងកំពុងផ្សាយបន្តផ្ទាល់ពីLTC ពីកណ្ដាលទីក្រុងលូវែលតែម្ដងហើយយើងមានភ្ញៀវកិត្តិយសចំនួន3រូបទៀតអញ្ជើញចូលមកក្នុងស្ទូឌីយោរបស់យើងនៅក្នុងថ្ងៃនេះហើយក៏ជាកិត្តិយសរបស់សមាគមខ្មែរនិងទូរទស្សន៍សមាគមខ្មែរសូមស្វាគមន៍ដំបងបំផុតគឺលោកហងរិទ្ធិរាវុធបា
ឈ្មោះអីវាជំនាញប្រាក់អញ្ចឹងណាបាទគឺជាកញ្ញាបវរកញ្ញាឯកនៅក្នុងឆ្នាំ2015អញ្ចឹងណាចា2015 Yes អូខេអរគុណច្រើនបន្តមកគឺអ្នកគ្រូឈ្មោះអីម្ដងទៀតសុំទោសហុយសេរីភូសីតាហុយសេរីភូសីតាបាទឥឡូវបងប្អូនលោកតានិយាយកំពុងតែឃើញរូបភាពហើយនេះគឺជាប៉ិនយើងហៅប៉ិនអញ្ចឹងណាបាទប៉ិននឹងហេតុអីបាននិយាយប៉ិនមកបង្ហាញនៅទីនេះអញ្ចឹងសូមនិយាយខ្លីៗតិចមើលថ្ងៃហ្នឹងខ្ញុំចង់យកបង្ហាញនេះព្រោះអីប៉ិនយើងហ្នឹងនៅស្រុកខ្មែរគេទើបតែបង្កើតថ្មីគឺយើងឃើញនៅប្រាសាទបន្ទាយសំរែប្រាសាទបន្ទាយឆ្មាប្រាសាទបាយ័នហ្នឹងយើងឃើញហើយនឹងរចនាបថសម្បូរព្រៃគុកតាំងពីសតវត្សទី7មកតាំងទី7មកប៉ុន្តែអត់តមានណាបកើតទេអញ្ចឹងយើងយកធ្វើយកជានេះរូបកោសំណាដែរមិនអាចលេងកើតទេអញ្ចឹងណាលេងកើតតលេងកើតដែរបាទអរគុណច្រើនលេងកើតហើយបង្កើតបានប្រហែលឆ្នាំហើយប៉ុននេះបើនិយាយទៅបាន4ឆ្នាំហើយបាន4ឆ្នាំហើយមានកូនសិស្សអាចលេងបានហើយអញ្ចឹងណាបាទអញ្ចឹងបានជានៅក្នុងថ្ងៃនេះលោកអញ្ជើញមកពីប្រទេសកម្ពុជាអញ្ចឹងលោកមានប្រសាសន៍ថាមកពីកម្ពុជាសូមនិយាយប្រវត្តិខ្លីៗបន្តិចមើលតើលោកអញ្ជើញមកប្រទេសកម្ពុជាហ្នឹងកាលនៅកម្ពុជាធ្វើជាអីដែរបាទខ្ញុំនៅប្រទេសកម្ពុជាហ្នឹងខ្ញុំជាប្រិទ្ធបរិយមហាវិទ្យាល័យតន្ត្រីបាទនៃសាកលវិទ្យាល័យភូមិន្ទសិល្បៈហើយកាលពី2ឆ្នាំមុនហ្នឹងខ្ញុំបានមកសហរដ្ឋអាមេរិកលើកទី1ខ្ញុំបានជួបអ្នកគ្រូហុយសេរីភូសីតាហ្នឹងជួបជាមួយអង្គរដែនទ្រុបហ្នឹងអញ្ចឹងតាំងពីនោះមកយើងបានសហការគ្នានឹង exchange program រវាងសាកលវិទ្យាល័យភូមិន្ទសិល្បៈជាមួយអង្គរដែនទ្រុបអរគុណច្រើនបាទនេះគឺជាលោកហងរិទ្ធិរាវុធសំទុំលោកគិតហងរិទ្ធិរាវុធណាបាទហងរិទ្ធិរាវុធគាត់គឺជានាយកសាលាវិចិត្រសិល្បៈខ្ញុំសូមបកក្រោយបន្តិចបើវងចុះបន្តិចទេខ្ញុំឮថាគេដូរចេញពី start ចាស់ហ្នឹងទៅនៅណាហើយឥឡូវអូអត់ដឹងរឿងយូរហើយពួកឯងកាលនៅ start ចាស់ហ្នឹងយើងផ្លាស់បដូរទៅទៅនៅបឹងសៀាផ្នែកបឹងសៀាដូរផ្នែកមជ្ឈមវិចិត្រសិល្បៈហើយផ្នែកឧត្តមសិក្សាគឺយើងនៅសាលារចនាបាទអរគុណច្រើនហើយហេតុអីបានជារូបភាពប៉ុននេះនៅកណ្ដាលមុខទូទាស់របស់លោកអ្នកពីព្រោះថាថ្ងៃទីប្រហែលអ្នកគ្រូដែលយើងធ្វើជាការបង្ហាញជាល្ខោនសម្ដែងនៅកណ្ដាលទីក្រុងលោកវ៉ាលនេះចាជំរាបសួរទស្សនិកប្រជាជនទាំងអស់នៅទីក្រុងលោកលោកយាយលោកតាក្រុមអង្គរខ្ញុំនឹងលេងសិល្បៈនៅថ្ងៃទី18 19ខែវិច្ឆិកានេះខែវិច្ឆិកានេះនៅទីណាដែរនៅ MRT MRT ហ្នឹងគេហៅ Mary Mark Repertory Theater អញ្ចឹងណារោងល្ខោន MRT ហ្នឹងអសពេញមិនខ្មិច Mary Mark Repertory Theater
chăng na ba nơi chóp MCC chăng na khim thlop ban chou rum mơ mđong ka nong samdai lakhan doy mien khang khmae jeung mơ pi khang New York mơ pi khang Long Beach chăng na thngai na mđong tiet thngai ti 18 19 leng 2 ngai sau sok sau 18 19 hay sabot chou proman dai sabot 1 45 45 ba jeung tinh neu mot thvia nang hay ba tinh online proman dai tinh online ko doy khnia doy khnia dai na hay chou nisat ประมาณ 25 ឬក៏ 30 ឃើញកូនក្មេង 25 ហើយនិស្សិត 35 កូនក្មេងបានន័យថាក្រោមថ្នាក់ ត្រឹម High School ណាថ្នាក់ High School ថ្នាក់ High School ទៅបាន ប្រមាណ ឬក៏កូនក្មេង អាយុ ប្រមាណ និយាយថាកូនក្មេង ហ្នឹង General admission is 45 General បានន័យថា we don't care អញ្ចឹង ណាក៏បានដែរ If you take up one seat then you're $45 One seat is 45 អញ្ចឹងដល់អង្គុយលើផ្លូវ ខ្ញុំ និយាយ លេង ទេ បាទ អរគុណ ច្រើន សូម អញ្ជើញ លោក តា និយាយ ដែល ជា អ្នក ចង់ ដឹង អំពី ខាង សិល្បៈ ដូ តន្ត្រី ខ្មែរ ហ្នឹង ទៅ ចូល រួម បាន នៅ លើ កញ្ចក់ ទូទាត់ ឃើញ ដាក់ សរសើរ ពិន បញ្ចពណ៌ ហេតុ អី បាន ជា ដាក់ ឈ្មោះ ថា ពិន បញ្ចពណ៌ គឺ នៅ ចំពោះ មុខ ខ្ញុំ ហ្នឹង ចំពោះ មុខ លោក អ្នក ហ្នឹង គឺ ជា រូបភាព ពិន ដែល សូម លោក និយាយ បន្តិច មើល ពិន ហ្នឹង មិន បាន ដាក់ ឈ្មោះ ពិន បញ្ចពណ៌ អញ្ចឹង ពិន បញ្ចពណ៌ ហ្នឹង គឺ ទី 1 វា មាន ពាក្យ 2 នៅ ក្នុង ហ្នឹង ណា បាទ ពាក្យ 2 ទី 1 ពិន ទី 2 គឺ បញ្ចពណ៌ ពិន ហ្នឹង គឺ យើង យក អប្សរា ដែល កេះ ពិន ដែល យើង ឃើញ នៅ ប្រាសាទ បាយ័ន ក្តី ហ្នឹង យើង ទាញ ចេញ ពី ថ្ម ជាង ថ្ម ហ្នឹង មក យក មក បង្កើត ជា សាច់ រឿង អញ្ចឹង អ្នក ដែល កេះ ពិន ហ្នឹង គឺ តួ អប្សរា អញ្ចឹង អ្នក កេះ ពិន ហ្នឹង គឺ ជា តួ អប្សរា ណា បាទ ដល់ បញ្ចពណ៌ ហ្នឹង គឺ ជា តួ អង្គ 5 ទៀត ដែល ចេញ មក ជួយ នាង ពិន ហ្នឹង ឯង នាង អប្សរា ដែល កេះ ពិន ហ្នឹង ឯង អូ នេះ គឺ ជា ឈ្មោះ ពិន យើង ហ្នឹង អប្សរា ហ្នឹង គឺ វិជិញ្ញា ប្រាក់ នេះ ឯង អរគុណ ច្រើន អញ្ចឹង វិជិញ្ញា ហ្នឹង ដើរ ជួ តួ ធ្វើ ជា តួ អង្គ សំខាន់ នៅ ក្នុង រឿង ហ្នឹង រឿង នេះ គឺ ឈ្មោះ ថា ពិន បញ្ចពណ៌ មិន មែន តួ អង្គ មិន មែន រូបភាព ពិន នេះ ទេ អញ្ចឹង ណា អ្នក កេះ ពិន ហ្នឹង អ្នក កេះ ពិន ហ្នឹង ឈ្មោះ ថា ពិន បញ្ចពណ៌ ណា ហើយ នៅ ក្នុង ហ្នឹង មាន វិជិញ្ញា ប្រាក់ ដើរ តួ ធ្វើ ជា អ្នក សម្ដែង អញ្ចឹង ណា បាទ ហើយ មាន ប្រមាណ អ្នក ដែល ជា បុគ្គលិក ខាង សំទោស អ្នក សម្ដែង ខាង របាំ អង្គរ ហ្នឹង អ្នក គ្រូ មាន ប្រមាណ អ្នក សម្ដែង ទាំងអស់ ពេ សម្ដែង ហ្នឹង បាទ ទាំងអស់ គ្នា ប្រមាណ អ្នក ដែរ 30 អ្នក ជាង ចា 30 អ្នក 35 35 អ្នក ហ៎ បាទ ហើយ តួ អង្គ សំខាន់ៗ ហ្នឹង មាន តារា វិជ្ជា ប្រាក់ 1 ហើយ នឹង ណា ជួច ខាង បរង តួ អង្គ ណា ដែរ មាន 2 អាច លេង បាន ទេ ចង់ មាន បង ប្អូន យើង ទូ សាច់ skin របស់ យើង គាត់ ចង់ ដឹង ថា អី ដូច ចម្លែក ដល់ ប៉ុណ្្នឹង ថា អាច លេង បន្តិច បាន ទេ បាទ លោក ចេះ លេង ទេ បាទ បាទសាក់របស់មកចាំហើយបើថាចង់ដឹងទៅមើលនៅរោងល្ខោនហ្នឹងតែម្ដងបាទសូមអញ្ជើញទៅមើលរោងល្ខោនតែម្ដងមើលឥឡូវសាក់របស់មកខ្ញុំស្មានតែរូបសំណាកទេគេហៅថាសំណាកហ្នឹងគេថាជាប៉ាន់ណាសាក់បន្តិចឲ្យតាក់ចិត្តទស្សនិកជនទៅមើលបានបាទអរគុណដាក់បញ្ចាំងរូបទៅលោកហងរិទ្ធិរាវុធដើម្បីសម្ដែងសាក់មើលថាតើមានសម្លេងយ៉ាងម៉េចដែរបាទអរគុណច្រើនបាទមានសម្ដែងពិរោះមែនតែនបាទប៉ិននឹងហើយជាលើកទី1ដែលខ្ញុំមានកិត្តិយសបានស្ដាប់ប៉ិនមានឈ្មោះប៉ិននឹងថាប៉ិនអីដែរលោកឈ្មោះប៉ិនអញ្ចឹងហ្មងបាទដាក់ឈ្មោះថាប៉ិនអញ្ចឹងតែឲ្យគេ distinguish ឲ្យគេញែកឲ្យដាច់ថាប៉ិននឹងហៅប៉ិនអីបើសិនបងប្អូនខ្មែរយើងនិយាយគ្នាទៅថាខ្ញុំបានឃើញប៉ិននេះបើនិយាយប៉ិននេះគឺប៉ិននៅរៀងនេះគឺរៀងនៅប៉ិននៅបាយ័ននៅប្រាសាទបាយ័នយើងដាក់ពិនបាយ័នតែយើងអត់មានឈ្មោះទេណាបាទបើក្នុងវចនានុក្រមខ្មែរយើងឬក៏មានរូបអីដាក់តាំងថាពិនអីណាអរេអរេគាត់មានឈ្មោះនេះឈ្មោះគឺពិនតែម្ដងបាទបាទអរគុណចានរចនាបតវិញរចនាបតបាយ័នបាទឥឡូវយើងជិតដល់ពេលវេលារបស់យើងហើយវិជ្ជាមានអ្វីចង់និយាយទេ I would like to invite everyone to the show November 18th and 19th to watch Ben Panchapor in the States for the very first time we performed this in Cambodia this past January and through the
cultural exchange, and it starts at 8 p.m. both nights on November 18th and 19th. Okay, ថ្ងៃសុក្រនិងថ្ងៃសៅ្អញ្ចឹងណា8ល្ងាច 8 p.m. ណាបាទហើយសបុតលោកអ្នកអាចតាក់ទងទៅខាងរបាំអង្គរអ្នកគ្រូអ្នកគ្រូសបុតម្ដងទៀតប្រហែល45អញ្ចឹងណាចា៎បាទ45ចំពោះអ្នកវិជ្ជាថាមិញបាទបើជាកូនសិស្សមាន ID ទៅ25ទេណា25អញ្ចឹងខ្ញុំឃើញមានលេខ35ហ្នឹងនេះណាគេ35ណាគេ balcony អូឡើងទៅជាន់ខាងលើខ្ញុំអត់ចាប់អារម្មណ៍មិនបានឡើងទៅអង្គុយខាងលើថ្ងៃមុនខ្ញុំចូលទៅហ្នឹងអង្គុយខាងក្រោមទេអញ្ចឹងមានសបុតនៅខាងលើទៀតណាបាទអរគុណចាឥឡូវពេលវេលារបស់យើងបានឈានដល់ទីកំណត់ហើយនេះគឺជាសកម្មភាពមួយរបស់របាំអង្គរដាក់ចំណងជើងថាពិនបញ្ចពណ៌គឺជាការបង្ហាញមួយយ៉ាងពិសេសដែលទីមួយសំខាន់ជាងគេបំផុតគឺបង្ហាញរឿងផងទីពីរបង្ហាញរូបភាពពិនដែលលោកហងរទ្ធីរវុធបានលេងបង្ហាញអំបញ្ញមិញហ្នឹងដើម្បីឲ្យលោកតាលោកយាយលោកអ្នកប្រិយមិត្តទូរទស្សន៍សង្គមហ្នឹងបានអញ្ជើញចូលរួមកំសាន្តអាចចូលរួមកំសាន្តនៅក្នុងថ្ងៃសុខទី18 19អញ្ចឹងណាថ្ងៃសុក្រនិងថ្ងៃសៅរ៍បាទអរគុណច្រើនចំពោះលោកហងរទ្ធីរាវុធហើយកញ្ញាវិជ្ជាប្រាក់ហើយនិងអ្នកគ្រូនៅទៀតបាទ